សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្លាយពីអុកសកុនកញ្ញាងាកមកមើលទិដ្ឋភាពម៉ាហាជីឡើងគេហដ្ឋានថ្មីនិងរថយន្តឡើងគ្រីសើរកាលពីយប់មិញម្ដងផ្អាកពីតារាចម្រៀងអុកសកុនកញ្ញាងាកមកមើលតារាចម្រៀងម៉ាហាជីវិញម្ដងស្ងាត់ស្ងាត់តារាចម្រៀងរូបនេះបានធ្វើពិធីឡើងគេហដ្ឋានថ្មីរួមនឹងរថយន្តទំនើបឡើងគ្រីសើរកាលពីថ្ងៃទី16យប់មិញដោយមានមិត្តភ័ក្ដិសិល្បៈចូលរួមជាច្រើនម្នាក់ម្នាក់ភ្ញាក់ផ្អើលមិនតិចទេពីភាពជោគជ័យរបស់តារាចម្រៀងរូបនេះអ្វីត្បិតតែយប់មិញប៉ះចំពិធីរៀបអាពាហ៍ពិពាហ៍របស់តារាចម្រៀងអុកសកុនកញ្ញាក៏ពិតមែនតែគេសម្គាល់ឃើញតារាជាច្រើននៅតែនាំគ្នាមកចូលរួមក្នុងពិធីឡើងគេហដ្ឋានថ្មីរបស់លោកម៉ាហាជីដែលមានដូចជាបាមនីលៈនីរតនាប៉ែនចម្រុងកែវវាសនាករណាពេញសកុនធរយុឌួងមនីសវតីធីរីកានិងស៊ូសិរីកាជាដើមជាមួយនឹងភាពមានបានរបស់អតីតបេក្ខភាពនៅក្នុងកម្មវិធីប្រឡងចម្រៀង Cambodian Idol រូបនេះបានធ្វើឲ្យមិត្តភ័ក្ដិក្នុងសិល្បៈក៏ដូចជាអ្នកគាំទ្រមានការភ្ញាក់ផ្អើលជាខ្លាំងស្ទើរមិនជឿថាមួយរយៈពេលខ្លីតារាចម្រៀងដែលមានប្រភពមកពីខេត្តបាត់ដំបងរូបនេះជោគជ័យនិងប្រែប្រួលខ្លាំងបែបនេះសោះងារមកតារាចម្រៀងម៉ាហាជីបាននិយាយយ៉ាងខ្លីថាខ្ញុំចូលចិត្តស្ងប់ស្ងាត់ខ្ញុំមិនចេះអួតព្រោះខ្លាចថាខ្ញុំមានអំនួនចាកាលពីម្សិលមិញនេះថ្ងៃទី16ខែឧសភាឆ្នាំ2019គឺជាថ្ងៃរៀបអាពាហ៍ពិពាហ៍របស់កញ្ញាអុកសកុនកញ្ញាហើយក៏ជាថ្ងៃដែលម៉ាហាជីរៀបចំពិធីឡើងគេហដ្ឋានថ្មីផងដែរជាមួយនឹងរថយន្តឡង់គ្រីសើរមួយយ៉ាងស្រស់ស្អាតផងដែរដែលនឹកស្មានមិនដល់ថាតារាចម្រៀងដែលជាអតីតបេក្ខភាពខេមរៈ Idol រូបនេះគឺរកប្រាក់ចំណូលបានច្រើនបែបនេះទាល់តែសោះគឺឡើងគេហដ្ឋានថ្មីស្របជាមួយនឹងរថយន្តទំនើបមួយគ្រឿងថែមទៀតផងចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា